ដែលជាថ្នាំដុសធ្មេញបច្ចេកវិទ្យា BVI របស់អាលម៉ង់ដល់ការការពារជុំវិញប្រអូមាត់បំបត្តិការស្រាវជ្រាវធ្មេញបំបត្តិក្លិនមាត់យ៉ាងមានប្រសិទ្ធភាពហើយល្អបំផុតសម្រាប់អ្នកជួបបារីនិងបំបត្តិអ្នកធ្មេញខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើថ្នាំដុសធ្មេញអាល់តូឃីលើអាល់តូឃីលើរូបមន្តពិសេសខ្លួនផ្លៃដែលមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជា